នាព្រឹកថ្ងៃច័ន្ទ13កើតខែទុតិយស័កឆ្នាំមមីអត្តស័កពុទ្ធសករាជ2570ត្រូវនឹងថ្ងៃទី27ខែកក្កដាឆ្នាំ2026នៅទីស្តីការក្រសួងឯកឧត្តមឆៃរិទ្ធិសែនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទបានអញ្ជើញជាអធិបតីដឹកនាំកិច្ចប្រជុំបូកសរុបលទ្ធផលការងារប្រចាំខែកក្កដានិងលើកទិសដៅការងារខែសីហាឆ្នាំ2026របស់ក្រសួងអភិវឌ្ឍជនបទកិច្ចប្រជុំនេះមានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមរដ្ឋលេខាធិការប្រចាំការឯកឧត្តមលោកជំទាវជាថ្នាក់ដឹកនាំលោកស្រីប្រធានអង្គភិបទាំងអស់ក្រោមឱវាទក្រសួងទីប្រឹក្សានិងមន្ទីរអភិវឌ្ឍជនបទទាំង25រាជធានីខេត្តដោយមានការអញ្ជើញចូលរួមដោយផ្ទាល់និងតាមប្រព័ន្ធនិមិត្ត Zoom លោកទូចស៊ីផាតអគ្គនាយកស្ដីទីនៃអគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុបានបញ្ជាក់ថានៅក្នុងខែកក្កដាឆ្នាំ2026នេះក្រសួងអភិវឌ្ឍជនបទបានខិតខំអនុវត្តកម្មវិធីអាទិភាពទាំង5របស់ក្រសួងរួមមានកម្មវិធីទី1ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបវន្តនិងគមនាគមន៍ជនបទប្រកបដោយភាពធន់កម្មវិធីទី2ការលើកកម្ពស់ការទទួលបានទឹកស្អាតនិងអនាម័យបរិស្ថានជនបទកម្មវិធីទី3ការជំរុញការអភិវឌ្ឍសហគមន៍ជនបទនិងចលនាភូមិគំរូកម្មវិធីទី4ការលើកកម្ពស់ការធ្វើពិពិធកម្មសេដ្ឋកិច្ចជនបទនិងកម្មវិធីទី5ការគ្រប់គ្រងស្ថាប័ននិងសេវាគាំទ្រទូទៅដែលជាលទ្ធផលក្រសួងសម្រេចបានវឌ្ឍនភាពការងារនៅក្នុងខែកក្កដាបាន10កណ្ដកសញ្ញា 64% និងគិតជារួមនៅក្នុងរយៈពេល7ខែសម្រេចបានរហូតដល់ទៅ61កណ្ដកសញ្ញា 89%ជាមួយគ្នានោះផងដែរលោកផេងសម្បូរប្រធាននាយកដ្ឋានផែនការនិងទំនាក់ទំនងសាធារណៈបានធ្វើបទបង្ហាញស្ដីពីការប្រៀបធៀបវឌ្ឍនភាពការងារដែលសម្រេចបាននៅក្នុងខែកក្កដានិងលទ្ធផលរយៈពេល7ខែនៅក្នុងឆ្នាំ2026ធៀបនឹងវឌ្ឍនភាពដែលសម្រេចបាននៅក្នុងខែកក្កដានិងរយៈពេល7ខែក្នុងឆ្នាំ2025និងធៀបទៅនឹងផែនការសមិទ្ធកម្មនៅក្នុងឆ្នាំនេះបន្ទាប់មកអង្គប្រជុំក៏បានពិនិត្យនិងពិភាក្សាយ៉ាងល្អិតល្អន់ព្រមទាំងផ្ដល់នូវធាតុចូលដ៏មានសារៈសំខាន់មួយចំនួនធ្វើឲ្យរបាយការណ៍លទ្ធផលការងារមានលក្ខណៈគ្រប់ជ្រុងជ្រោយនិងទិសដៅការងារដែលបានដាក់ចេញអាចអនុវត្តបានជោគជ័យប្រកបដោយប្រសិទ្ធភាពបន្ទាប់ពីបានស្ដាប់របាយការណ៍និងការពិភាក្សារួចមកឯកឧត្តមឆៃរិទ្ធិសែនក៏បានធ្វើការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះការយកចិត្តទុកដាក់និងការខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់ដែលបានអនុវត្តយ៉ាងសកម្មធ្វើឲ្យក្រសួងសម្រេចបាននូវសមិទ្ធផលគួរឲ្យកត់សម្គាល់ស្របតាមផែនការនៅក្នុងរយៈពេល7ខែក្នុងឆ្នាំ2026នេះដែលជាការបង្ហាញអំពីការចូលរួមចំណែកដ៏សំខាន់ក្នុងការអនុវត្តនូវយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលកម្ពុជាប្រកបដោយប្រសិទ្ធភាពជាមួយនឹងការឯកភាពលើទិសដៅការងារបន្តដែលបានដាក់ចេញឯកឧត្តមរដ្ឋមន្ត្រីក៏បានផ្ដល់នូវអនុសាសន៍គន្លឹះសំខាន់មួយចំនួនតាមកម្មវិធីអាទិភាពទាំង5របស់ក្រសួងទាំងលើផ្នែកបច្ចេកទេសនិងផ្នែករដ្ឋបាលជាពិសេសបន្តអនុវត្តនូវទួនាទីភារកិច្ចប្រកបដោយស្មារតីសាមគ្គីភាពនិងឯកភាពផ្ទៃក្នុងដើម្បីពង្រឹងប្រសិទ្ធភាពការងារនិងបង្កើនសមិទ្ធផលថ្មីបន្ថែមទៀតលើវិស័យអភិវឌ្ឍជនបទស្របតាមផែនការប្រចាំឆ្នាំដែលក្រសួងបានដាក់ចេញ។